យើងងាកមកចាប់អារម្មណ៍អំពីព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងការបរាជ័យក្នុងផ្ទះ Everton ញ៉ាំងឲ្យ Liverpool ខោចឱកាសលើកពាន PL ត្បិត Man City នៅសល់ពីប្រកួតក្នុងដៃហង្គរហមលីវើពូលបានលេងចាញ់មកចាប់ផ្ទះ Everton 2-0 នៅ Premier League ប្រចាំសប្តាហ៍ទី34របស់ពួកគេនាយប់មិញលើសក្រុមលេខ3 Manchester City ដែលទើបលេងបាន32ប្រកួតធ្វើឲ្យឱកាសលើកពានលេខស្ថិតក្នុងភាពស្រពិចស្រពិលនេះបើយោងតាមការចេញផ្សាយដោយគេហទំព័រកីឡា BBC នៅថ្ងៃនេះនេះជាការបរាជ័យលើកទី4ក្នុងលីកនីរដូវកាលឆ្នាំ 2023-2024 ស្ថិតក្នុងការដឹកនាំរដូវកាលចុងក្រោយរបស់លោក Jurgen Kloppដែលរកបាន74ពិន្ទុប្រៀបក្រុមកម្ពុជារាំងកំភ្លើងធំអាសនល3ពិន្ទុក្រោយឆ្លងកាត់34ប្រកួតដូចគ្នាគ្រាដែលក្រុមកាពីតំណែងជើងឯក Mekhiu Man City វិញនៅសល់2ប្រកួតក្នុងដៃដែលមាន73ពិន្ទុទៀតផងក្នុងប្រកួត90នាទីពេញនៅកីឡាដ្ឋាន Goodison Park កីឡាករ Brad Sweat និង Calvert-Lewin បានរួមចំណែករកបានម្នាក់មួយគ្រាប់ដើម្បីជួយជ្រោមជ្រែង Everton ក្នុងការគេចផុតពីតំបន់កាត់ចេញពី Premier League នេះដោយការនេះដែរដោយរកបាន33ពិន្ទុនៅក្រៅតំបន់សវត្ថិភាព8ពិន្ទុវិញមុនពេលលេង4ប្រកួតទៀតបិទរដូវកាលនេះក៏ជាលើកដំបូងរបស់ក្រុមស្កក្រាប់ផងដែរដែលអាចលេងឈ្នះហង្គក្រហមលីវើពូលក្នុងដីរបស់ពួកគេកាត់ចាប់តាំងពីខែតុលាឆ្នាំ2010មកក្នុងកម្មវិធីលីកកំពូលអង់គ្លេស Premier League លីវើពូលនៅសល់4ប្រកួតដែលអាចនិយាយបានថាលំបាកយកពិន្ទុនៅពេលជួបក្រុម West Ham United Spurs Aston Villa និងថ្ងៃចុងក្រោយប៉ាក្រុម Wolves ការប្រជែងជើងឯក Premier League ដែលពួកគេបានខកខានតាំងពីឆ្នាំ2020មក